ចំពុកទី9រួចទ្រង់មានបន្ទូលទៅគេលុះបានមកដល់ពួកសិស្សហើយនោះទ្រង់ឃើញមានហ្វូងមនុស្សជាធំនៅព័ទ្ធគេជុំវិញក៏មានពួកអាចារ្យខ្លះកំពុងតែដេញដោលកាលហ្វូងមនុស្សបានឃើញទ្រង់ស្រាប់តែកើតមានសេចក្តីស្រឡាំងកាំងរួចរត់ទៅទទួលទ្រង់ដោយគោរពទ្រង់មានបន្ទូលសួរពួកអាចារ្យថាតើអ្នករាល់គ្នាជជែកពីរឿងអ្វីនឹងអ្នកទាំងនេះនោះមានម្នាក់ក្នុងហ្វូងមនុស្សទូលកាត់ឆ្លើយថាលោកគ្រូអើយខ្ញុំបាននាំកូនខ្ញុំមកឲ្យលោកព្រោះវាមានអារក្សចូលនៅកន្លែងណាដែលអារក្សជន់វាម្ដងម្ដងនោះធ្វើឲ្យវាប្រកាច់ជាខ្លាំងវាបែកពពុះមាត់ព្រមទាំងសង្គ្រាធ្មេញហើយចេះតែហេវទៅហេវទៅខ្ញុំបានសូមឲ្យពួកសិស្សលោកបានដេញអារក្សនោះដែរតែគេពុំអាចនឹងដេញចេញបានទេទ្រង់មានបន្ទូលឆ្លើយថាអោដំណមនុស្សដែលមិនជឿអើយតើត្រូវឲ្យខ្ញុំនៅជាមួយនឹងអ្នករាល់គ្នាដល់កាលណាតើត្រូវឲ្យខ្ញុំទ្រាំនឹងអ្នករាល់គ្នាដល់កាលណាទៀតចូលនាំវាមកឯខ្ញុំគេក៏នាំវាទៅកាលបានឃើញទ្រង់នោះស្រាប់តែអារក្សជន់វាឲ្យប្រកាច់ដួលននៀលនៅដីទាំងបែកពពុះមាត់ទ្រង់មានបន្ទូលសួរឪពុកថាវាបានឈឺដូច្នេះជាយូរប៉ុន្មានឆ្នាំមកហើយគាត់ទូលឆ្លើយថាតាំងពីតូចមកជួនកាលក៏បោះវាទៅក្នុងភ្លើងក្នុងទឹកជាញយញយដើម្បីនឹងបំផ្លាញវាទៅប៉ុន្តែបើលោកអាចនឹងជួយបាននោះសូមអាណិតមេត្តាជួយយើងខ្ញុំផងព្រះយេស៊ូវមានបន្ទូលទៅគាត់ថាបើអាចនឹងជឿបាននោះការទាំងអស់នឹងសម្រេចបានដល់អ្នកណាដែលជឿស្រាប់តែឪពុករបស់កូននោះក៏បន្លឺវាចាឡើងទាំងទឹកភ្នែកថាខ្ញុំជឿហើយលោកម្ចាស់អើយសូមជួយចំពោះសេចក្តីណាដែលខ្ញុំមិនជឿផងកាលព្រះយេស៊ូវឃើញមនុស្សសន្ធឹកកំពុងតែរត់មកនោះទ្រង់កំហែងទៅអរិយអាសោចថាណែអរិយកោថ្លង់អើយអញបង្កប់ឲ្យឯងចេញពីវាទៅកុំឲ្យចូលវាទៀតឡើយវាក៏ស្រែកឡើងទាំងជន់ក្មេងឲ្យប្រកាច់ជាខ្លាំងរួចក៏ចេញទៅក្មេងនោះត្រឡប់ដូចជាស្លាប់ដល់ម្លេះបានជាមនុស្សជាច្រើនបានថាវាស្លាប់ហើយប៉ុន្តែព្រះយេស៊ូវទ្រង់ចាប់ដៃវាលើកឡើងហើយវាក៏ក្រោកឈរលុះទ្រង់បានយាងចូលទៅក្នុងផ្ទះនោះពួកសិស្សទូលសួរទ្រង់ដោយឡែកថាហេតុអ្វីបានជាយើងខ្ញុំដេញអារក្សនេះពុំបានទ្រង់មានបន្ទូលថាដែលនឹងដេញអារក្សបែបយ៉ាងនេះបាននោះគឺដោយសារតែអធិដ្ឋានហើយនឹងតอมទេកាលចេញពីទីនោះក៏យាងកាត់ស្រុកកាលីលេ